បាទសូមគោរពអនុញ្ញាតបាទជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់អ៊ំពូមីងទាំងអស់គ្នាបាទដែលគាត់និយមបាទតាមដាននៅតម្រុយឆ្នោតវៀតណាមបាទសម្រាប់ថ្ងៃទី21ខែ6ឆ្នាំ2025បាទគឺខាងលោកគ្រូក៏មានជាតម្រុយឆ្នោត free បាទដើម្បីធ្វើមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទប៉ុន្តែមុនទៅមើលលេខដែលលោកគ្រូ free បាទគឺលោកគ្រូសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយចុច like បាទនិងជួយចុច share វីដេអូនេះម្នាក់មួយម្នាក់មួយផងឬក៏ពុកម៉ែបងប្អូនជួយ add មក account លោកគ្រូម្នាក់មួយបាទមានលៀបឆ្នោតយន្តថ្មីហ្នឹងបាទជួយ add មកម្នាក់មួយម្នាក់មួយមកដើម្បីទទួលបានតម្រុយឆ្នោត free free ក៏ដូចជាលេខច្បាស់ច្បាស់ពីលោកគ្រូបាទយកទៅចាក់ផ្សងសំណាងទាំងអស់គ្នាផងដែរបាទហើយសម្រាប់ខាងលោកគ្រូបាទក៏មានលក់ជាលេខគ្រាប់បាទពុកម៉ែបងប្អូនមានលក់ជាលេខគ្រាប់បាទមួយគ្រាប់លេង2ប៉ុស្តិ៍បាទមួយគ្រាប់លេង2ប៉ុស្តិ៍ហ្នឹងគឺលោកគ្រូឲ្យលេខយកទៅលេងមុនបាទពេលដែលត្រូវចំប៉ុស្តិ៍ចំខ្ទង់ដែលលោកគ្រូលក់បានលោកគ្រូនឹងយកសេវាពីពុកម៉ែបងប្អូនតាមក្រោយបាទប្រយគឺលោកគ្រូអត់មានយកសេវាយកអីមុនទេបាទគឺឲ្យលេខពុកម៉ែបងប្អូនយកទៅលេងមុនបាទពេលដែលត្រូវចំប៉ុស្តិ៍ចំខ្ទង់បានលោកគ្រូយកសេវាបាទបើមានចំណាប់អារម្មណ៍គឺពុកម៉ែបងប្អូនអាចទំនាក់ទំនងមកតាម account Facebook នេះបានបាទមានលៀបឆ្នោតយន្តថ្មីបាទឬក៏ពុកម៉ែបងប្អូនអាច call តាមលេខក៏បានបាទ071 24 42 400ហ្នឹងបាទអាច call តាមលេខក៏បានបាទគឺលោកគ្រូមានលេខទូរស័ព្ទដើម្បីពុកម៉ែបងប្អូន call មកយកលេខពីលោកគ្រូបាទហើយសម្រាប់ថ្ងៃនេះគឺយើងមកមើលលេខ free ទាំងអស់គ្នាសម្រាប់លេខអូខ្ទង់គឺលោកគ្រូឲ្យខ្ទង់ខ្សែនិងខ្ទង់6គឺលេខ A B C D បាទហើយលេខបុកក៏មាន43 47 62និង63បាទគឺលេខ A B C D ហើយលេខធំបាទអា3លេខគឺមាន436គុណបាទលេខនេះគឺល្អបាទពុកម៉ែបងប្អូនអាចជ្រើសរើសយកទៅចាក់បានហើយសម្រាប់ថ្ងៃទី21បាទគឺលោកគ្រូមានល្អមកគ្រាប់បាទមកគ្រាប់គឺលោកគ្រូមានល្អមកគ្រាប់បើសិនជាពុកម៉ែបងប្អូនដែលចង់បានអីគឺតាក់ទងមកបាទតាក់ទងមកតាម account Facebook មានលៀបឆ្នោតយន្តថ្មីឬក៏ពុកម៉ែបងប្អូនអាច call តាមលេខក៏បានគឺលោកគ្រូមានមកគ្រាប់លេង2ប៉ុស្តិ៍បាទមានមក4:30នាទីគឺពុកម៉ែបងប្អូនអាច call មកទិញបានបាទបាទហើយសម្រាប់ថ្ងៃនេះគឺលោកគ្រូមានតែប៉ុណ្្នឹងទេបាទលោកគ្រូក៏សូមអរគុណបាទនិងសូមគោរពលាតែប៉ុណ្ណេះបាទ។